លោកអ្នកសម្រាប់ចិត្តិមេត្រីនៅថ្ងៃច័ន្ទ7កើតខែបោះឆ្នាំជូតទសពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី21ខែធ្នូឆ្នាំ2020វត្តបសាទសាសកណ្ដាខជាខេត្តបន្ទីមានជ័យក្រោមការដឹកនាំរបស់ព្រះមហាធមមីឡង្ការោច័ន្ទសុជុនបានបន្តការអភិវឌ្ឍវិស័យនានានៅក្នុងវត្តក្នុងនូវវិស័យកសាងព្រះអង្គគ្រូក៏បានយកប្រតិយទុកដាក់ផងដែរដើម្បីជាប្រយោជន៍និងជាសម្បត្តិរបស់ប្រពុទ្ធសាសនារបស់យើង នៅក្នុងថ្ងៃនេះក្បឿងសម្រាប់ប្រក់ទូខងដែលត្រកងនឹងជួងបានដឹកមកដល់វត្តហើយនេះគឺជាសម្បត្តិផលថ្មីមួយទៀតដែលកំពុងតែកសាងនៅក្នុងវត្តដោយឡែកលោកជំទាវអុកញ៉ាហេមជាតតាមហោបាសិកាពុទ្ធសាសនឧបដ្ឋមមៅមឡាយកែកម្យ៉ានមានសិទ្ធិជ្រះថ្លាបានប្រគេនភេសជ្ជៈប្រសងក្នុងនោះក៏មានពុទ្ធបរិស័ទដែលជិះមកពីខេត្តបន្ទាយមានជ័យមានសិទ្ធិជ្រះថ្លាបានប្រគេនភេសជ្ជៈប្រសងផងដែរនិងពុទ្ធបរិស័ទ ដានចេញមកពីរាជធានីភ្នំពេញបានថ្វាយបង្គំពុទ្ធស្ថានីយនានាក្នុងវត្តនិងចូលរួមត្រោតត្រងការសិក្សារៀនសូត្ររបស់សមណៈសិស្សត្រោតត្រងចង្ហាន់ប្រសੰងនិងត្រោតត្រងវិស័យកសាងនានាក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ�ាច់ស៊ីម៉ងនឹងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសំដាញ់ព្រះដេចគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជៀបថា កម្មការដឹកនាំរបស់ព្រះមហាធម្មាលង្ការោច័ន្ទសិទ្ធិជននៅក្នុងអារម្មណ៍មួយនេះមានគោលការណ៍បីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសុំជួនពុទ្ធបរិស័ទគ្រប់រូបបានជួបប្រទះទាំងពុទ្ធបុរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយតេតតោបញ្ញັງពវត្តតេបុណ្យរំលែងចម្រើនដល់អ្នកធ្វើទាន សូមអរព្រះគុណនិងសូមអរគុណ